មិនជាបញ្ហាបរាជ័យពីលើកប្រឡងបាក់ឌុបបេក្ខជនហែមស៊ីណាតនៅតែបន្តទឹកចិត្តប្រឡងដោយមូលហេតុមួយនេះអនអូតូមានលក់នឹងកម៉ង់រថយន្តអគ្គិសនីគ្រប់ប្រភេទតម្លៃធូរជាងគេទុកចិត្តរហ័សទាន់ចិត្តដួលកក្រើកកក្រើកមិនមែនជាបញ្ហាដែលគួរឲ្យសរសើរណាស់បេក្ខភាពហែមស៊ីណាតនៅតែបន្តក្តីស្រមៃចង់បានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបដើម្បីក្លាយជាគ្រូបង្រៀនដោយបេក្ខភាពវ័យចាស់ជាងគេរូបនេះជំនះពាក្យគេមកងាយថាក្រខំរៀនធ្វើអ្វីយកសញ្ញាបត្រមកបានការអីខ្លួនចាស់ហើយតើលោកអ្នកយល់យ៉ាងណាដែរការសិក្សាគឺពេញមួយជីវិតមានពាក្យថាហួសពេលហើយតាមរយៈបទសម្ភាសជាមួយសារព័ត៌មានបេក្ខភាពចំណាស់ជាងគេហែមស៊ីណាតនិយាយថាឆ្នាំនេះអ្នកស្រីនៅតែដាក់ពាក្យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដោយមូលហេតុថាចង់បានសញ្ញាបត្រនិងចង់ឲ្យក្មេងចំនួនក្រោយយល់ពីតម្លៃនៃការខិតខំប្រឹងប្រែងរៀនសូត្រអ្នកស្រីហែមស៊ីណាតបន្តទៀតថាកាលពីកន្លងទៅធ្លាប់មានគេថាឲ្យអ្នកស្រីផងដែរក្រខំរៀនធ្វើអ្វីយកសញ្ញាបត្រមកបានការអ្វីខ្លួនចាស់ហើយនោះពាក្យមួយឃ្លាចាំក្នុងចិត្តជានិច្ចអ្នកស្រីហែមស៊ីណាតថានឹងខិតខំប្រឡងឲ្យជាប់ដោយបទពិសោធន៍រយៈពេល2ឆ្នាំជាប់គ្នាដែលប្រឡងធ្លាក់ទៅមុខវិជ្ជាគណិតនិងភាសាអង់គ្លេសបេក្ខភាពវ័យ58ឆ្នាំរុកនេះបន្ថែមថារយៈពេល1ឆ្នាំបានកន្លងទៅនេះអ្នកស្រីបានរៀនសូត្របានច្រើនរៀនថ្ងៃមិនគ្រប់រៀនយប់បន្ថែមដោយថ្ងៃរៀនធ្វើលំហាត់កិច្ចការផ្ទះនិងពេលយប់រៀនតាមអនឡាញដើម្បីពង្រឹងលើមុខវិជ្ជាដែលជួបឧបសគ្គនិងធ្វើទៅមិនបានល្អនោះបរាជ័យ2ដងក្នុងសមរភូមិបាក់ឌុបទួនផ្ទួនអ្នកស្រីហែមស៊ីណាតថាសម្រាប់ឆ្នាំនេះអ្នកស្រីនឹងប្រឡងនៅមណ្ឌលអនុវិទ្យាល័យទឹកថ្លាដដែលដោយសង្ឃឹម 50% ដោយផ្អែកលើការខិតខំកាលពីកន្លងទៅថ្ងៃច័ន្ទដល់សុក្រទាំងយប់ទាំងថ្ងៃឆ្លៀតពេលរៀនមិនដែលអខានម្ដងណានោះគួររំលឹកដែរថាអ្នកស្រីហែមស៊ីណាតដែលមានទីលំនៅបច្ចុប្បន្ននៅភូមិថ្មរមៀលកើតឃុំបន្ទាយឆ្មារស្រុកថ្មពួកខេត្តបន្ទាយមានជ័យគឺជាគ្រូអក្ខរកម្មដែលជារៀងរាល់ថ្ងៃអ្នកស្រីត្រូវបង្រៀនសិស្សដែលមានវ័យល្បាក់ល្បាក់និងអ្នកមីងវ័យ50ឆ្នាំ60ឆ្នាំទៅ70ឆ្នាំប្លាយដោយការរៀនអក្សរនេះដើម្បីយកទៅសូត្រធម៌មើលធម៌ជាពិសេសកូនសិស្សដែលចាស់ជាងអ្នកមីងផងនោះចង់ចេះអាននិងចេះសរសេរហើយសម្រាប់ការបង្រៀនទៀតសោតអ្នកមីងក៏ទទួលបានកម្រៃខ្លះខ្លះផងដោយក្នុងមួយខែមួយខែទទួលបានប្រាក់50ម៉ឺនរៀលក្នុងមួយខែជាចុងក្រោយបេក្ខភាពហែមស៊ីណាតសូមជូនពរសិស្សទាំងអស់គ្នាក៏ដូចជាខ្លួនឯងផ្ទាល់ឲ្យប្រឡងជាប់និងទទួលបានជោគជ័យត្រចះត្រចង់ទាំងអស់គ្នាអនអូតូមានលក់នឹងកម្មង់រថយន្តអគ្គិសនីគ្រប់ប្រភេទតម្លៃធូរជាងគេទុកចិត្តរហ័សទាន់ចិត្ត